បាទថ្ងៃនេះយើងមកមើលការញាក់របស់ការលេងរបស់ឡាមីនយ៉ាម៉ាដែលគេបដូចគាត់ទៅនឹងបាទណេម៉ាចំនួនថ្មីឬក៏មេស៊ីចំនួនថ្មីលាយចូលគ្នាបាទគាត់នឹងដូចកីឡាករម្នាក់ដែលមានទាំងរ៉ូណាល់ដូមានទាំងមេស៊ីមានទាំងណេម៉ានឹងចូលបញ្ចូលគ្នាតែហ្មងហើយមានទាំងរ៉ូណាល់ឌីញ៉ូទៀតហ៎បាទការកឹបការញាក់ប្លោះជើងនេះគឺដូចណេម៉ាបាទហើយការស្គៀញាក់អីហ្នឹងដូចរ៉ូណាល់ដូមានច្រើនក្បាច់ច្រើនស្នៀតមែនទែនហើយតឹមតែវ័យ17ឆ្នាំហ្នឹងបាទគ្នាយើងបាទល្អមែនទែនក្មេងនេះខ្ញុំមិនយល់ដែរបាទពេលខ្លះវាល្អពេកត្រឹមតែ16ឆ្នាំ17ឆ្នាំហើយគាត់លេងបានប៉ុណ្ណឹងហើយមិនលេងដូចកីឡាករធម្មតាណាតិចថាចូលមួយគាត់2នាក់អីហ្នឹងតួរបស់ឡាមីនយ៉ាម៉ាកន្លែងនេះគឺប៉ះដុកម៉ាន់ទាញ1ទាញ2បញ្ជូនឲ្យហ្វរ៉ាន់តូរ៉េសជាអ្នកបញ្ចប់ទីបាទឡាមីនយ៉ាម៉ាគាត់ល្អហើយជាពិសេសឆ្នាំនេះបាសេបាទគឺក៏ល្អដូចគ្នាទាំងរ៉ាហ្វីនញ៉ាទាំងឡេវ៉ាន់ដូស្គីណែកន្លែងនេះទាញ1ទាញ2ទាញ3ទាញ4កឹប2កឹប3កឹប4កឹប5អត់ដួលទេទៅទៀតហើយទៅបញ្ជូនឲ្យរ៉ាហ្វីនញ៉ាទាត់មកជើងនេះបាទអត់ដួលណាដូចមេស៊ីចឹងការមេស៊ីនៅក្មេងចឹងក៏ចឹងដែរបាទញាក់2ញាក់3ចង់ទាញមិនក៏ទាញអត់ផុតដែរបាទទាញមិនក៏អត់ដួលដែរល្អឡើយហ្នឹងកន្លែងនេះប៉ះបាយឺននេះណាណែប៉ះរៀបបាទីទាញ2បាទស្គៀនេះបាទស្គៀដូចណេម៉ាដូចរ៉ូណាល់ឌីញ៉ូចឹងទៅទៀតហើយបាទឡាមីនយ៉ាម៉ា2ផុត2ខ្សែការពារមកទៀតទាញចង្កេះមួយបញ្ជូនទៅទៀតហើយកន្លែងនេះញាក់ផុតមួយបាទមកថាត្រឹមម្នាក់អីហ្នឹងឡាមីនយ៉ាម៉ាទាញផុយបាទផុយមែនតើបាទកម្រិតគាត់គឺខ្លាំងណាបាទឡាមីនយ៉ាម៉ាហើយខ្ញុំនិយាយនេះមិនមែនខ្ញុំ fan បាសេណា fan រៀលម៉ាឌ្រីតបាទប៉ុន្តែទទួលស្គាល់តំណងពីសមត្ថភាពរបស់ឡាមីនយ៉ាម៉ាណែទៅទៀតបាទហ្វារ៉ាន់តូរ៉េសកន្លែងនេះទាញឲ្យឡាមីនយ៉ាម៉ានេះអូចង់និយាយរឿងហ្នឹងបាទជើងឆ្វេងរបស់ឡាមីនយ៉ាម៉ានេះបាទគឺដូចទៅនឹងមេស៊ីអញ្ចឹងបាទតែបើវ័យដូចគ្នាវ័យ17ឆ្នាំដូចគ្នាគឺឡាមីនយ៉ាម៉ាល្អជាងមេស៊ីបាទណែការចង់ទាត់អេហ្វេបាទទាត់ខ្មងជើងចង់ញាក់ចង់អីបច្ចេកទេស17ឆ្នាំបាទ17ឆ្នាំមើលទាត់ខ្មងជើងឲ្យដេនីអូមកកន្លែងទៅទៀតហើយបាទប៉ះជាមួយរៀបាទីលបឿនក៏បានបច្ចេកទេសក៏បានបាទឆ្ងល់មកក្មេងនឹងល្អម្លេះណេះញាក់ផុតញាក់ពីរអត់ប៉ះឲ្យគេបាទទាត់ពីរ៉ាហ្វីនញ៉ាបើសិនជាអត់មានបញ្ហារបួសខ្ញុំខ្លាចតែគាត់ឈឺឯងបាទដូចអាន់ស៊ូហ្វាទីចឹងខ្លាចតែគាត់ឈឺឯងតែបើគាត់មិនឈឺទេក្មេងនេះល្អហើយឆ្នាំនេះក៏ជាបេក្ខភាពប្រជែងបាមាសផងដែរបាឡុនដ័រឆ្នាំនេះមានរ៉ាហ្វីនញ៉ានិងឡាមីនយ៉ាម៉ារបស់បាសេពីរហ្នឹងគឺកំពុងប្រជែងគ្នាដែរបាទប៉ុន្តែដំបូងឡើយខ្ញុំគិតថារ៉ាហ្វីនញ៉ាអាចនឹងឈ្នះឆ្នាំនេះបើសិនជាបាសេឈ្នះ Champions League ប៉ុន្តែដល់ពេលលេងយូរៗទៅមើលទៅដូចឡាមីនយ៉ាម៉ាចង់ល្អជាងបាទឡាមីនយ៉ាម៉ាអ្នកទៅទៀតបាទកន្លែងនេះកាប់ពវល់ខ្លួនមួយណែប៉ះបាយឺនម៉ូនិកតួហ្មងបាយឺនម៉ូនិករៀលម៉ាឌ្រីតហ្នឹងបាទប៉ះបាសេចប់ឆ្នាំនេះទៅទៀតនេះបាទការវាយកែងវាយអីបច្ចេកទេសទាញបាទចកេះគេហ្នឹងគឺចកេះល្អបាទចង់បាទគាត់កូនកាត់ម៉ារ៉ុកជាមួយនឹងអេស្ប៉ាញបាទឪពុកម្ដាយគាត់គឺម៉ារ៉ុកឯងបាទជនជាតិម៉ារ៉ុកម៉ូរ៉ូកូបាទប៉ុន្តែគាត់បានមកនៅអេស្ប៉ាញពេលដែលកើតឡាមីនយ៉ាម៉ាហើយពេលនៅក្មេងហ្នឹងក៏មេស៊ីបាទក្មេងជាច្រើនដែលមេស៊ីមុជទឹកឲ្យអត់មានចំណាគេសោះបែរជាចំក្មេងប្រុសម្នាក់បាទគឺឡាមីនយ៉ាម៉ាហ្នឹងហើយដែលមេស៊ីមុជទឹកឲ្យហើយឥឡូវគឺដូចនោះដូចបាទគាត់ចង់លក្ខណៈដូចប្រេស៊ីអេស្ប៉ាញហ្នឹងបាទបច្ចេកទេសមានទាំងអស់មានទាំងការបញ្ចប់ទីមានទាំងការញាក់បាទមានទាំង បាទការលេងសាំបាប្រេស៊ីលេងចកេះលេងអីដូចណេម៉ាអញ្ចឹងនេះបាទការកឹបកអីហ្នឹងគឺអែមមែនតែនតែមកឡាមីនយ៉ាម៉ាក្មេងនេះបាទអនាគតបើមិនឈឺទេខ្លាចតែមានបញ្ហារបួសបើសិនជាអត់មានបញ្ហារបួសខ្ញុំគិតថាគាត់នឹងឈ្នះបាឡុងឌ័រឈ្នះបាមាសបាទជាមួយបាសេឡូណាកន្លែងនេះទាញប៉ះបាទម៉ូណាកូត្រូវហើយបាទកន្លែងនេះជើងឆ្វេងគាត់ល្អហើយលេងយកចិត្តគ្នាបាទជាមួយខុនដេនេះជើងឆ្វេងមែនបាទទាត់ពីលើទៅបោទូបាទជើងនេះដូចម៉េស៊ីអញ្ចឹងបាទម៉េស៊ីទាត់អញ្ចឹងទាត់អាចជ្រុងកៅទៅមកបាទទាត់ជើងឆ្វេងអេឡង់ជើងឆ្វេងឆ្នាំក្រោយឲ្យគាត់ពាក់លេខ10បាទគាត់ស័ក្តិសមមែនទែនក្នុងការជំនួសកៅអីរបស់ម៉េស៊ីបាទជំនួសតំណែងម៉េស៊ីបាទគាត់ពាក់លេខ10ទៀតអែមទៅហ្មងណែទាញផុត1ផុត2កឹប3កឹប4អាហ្វុនសូដេវីបាទដេវីមួយស្មើជាមួយឡាមីនយ៉ាម៉ាឡាមីនយ៉ាម៉ាមិនមែនចេះតែលបឿនណាគាត់ចេះបច្ចេកទេសញាក់។